សួស្តីថ្ងៃនេះខ្ញុំតាមពិតទៅមកថតបទចម្រៀងទេបាត់ថ្មីទេតែខ្ញុំក៏បានបង្ការកំណត់ខូចបួរបងទីជួយលេងភ្លេងជាងគោកលេងលេងបាត់ពីដើម cover ដោយនាងខ្ញុំចាសូមអធិស្ឋានបើសិនជាមានកំហុសឆ្គងគឺស្រឡាញ់បទហ្នឹងក៏ cover ទៅចាអរគុណស្នេហ៍មួយជីវិត